ញោមធ្វើអីអានេះគេហៅអីគេ កដង កដងដាក់អីតេះឡង់ហ៎ តែឡង តេះឡង់មកនេះតិចមកមកនេះតិចកាន់ហ្នឹងមកអីទេអីទេច្រើនពោញោមនៅដាក់កតេះឡង់ហើយទៅដាក់ឯណា ដាក់តាមវាតាម ដាក់តាមវាលតាមបឹង កណា ណាវាលបឹងណាលោកស្រកទឹកអត់មានទឹកផងភូមិនេះភូមិប្រសិង កណា ភូមិប្រសិងឃុំព្រៃតូចស្រុកមរស័យខេត្តបាត់ដំបងនៅជប់ដៃទន្លេសាបហ៎ កណា ជប់ដៃទន្លេសាបហើយរស់នៅបច្ចុប្បន្នហ្នឹងគឺប្រកបមុខរបរនេសាទទាំងអស់នេសាទដាក់តែឡង់តែអីចឹងលក់ចឹងទៅ កណា ព្រោះញាតិញោមនៅទីនេះគឺគាត់ខ្វះខាតច្រើនមែនទែនព្រោះគឺញោមប្រុសគឹមឡុងសូមញោមរីករាយអនុមោទនាវិផលកសលតាមការគួរច្រើនពោះផងដែរសមាភិបក៏បានដល់ថវិកាញោមចំនួន10ដុល្លារទៀតគឺស្មើនឹង40000រៀលជូនជូនបងប្រុសជួយសម្រួលដល់ការស្នាក់នៅរបស់គាត់ប្រចាំថ្ងៃព្រោះស្នាក់នៅប្រចាំថ្ងៃរបស់គាត់ទាំងអស់គ្នាព្រោះព្រោះច្រើនពោះផងដែរនេះគឺបច្ច័យ40000រៀលបានមកពីញោមប្រុសគឹមឡុងនៅសហរដ្ឋអាមេរិកក៏បានផ្ញើមកជូនញោមចឹងសប្បាយចិត្តអត់ទេបានទទួលថវិកា បានទេ ហើយរករមកយប់បានម៉ានដាក់មកយប់ដាក់ថ្ងៃហើយយប់ហ៎ យក បានម៉ានមកយប់ យកបាន1គីឡូ 1គីឡូ1គីឡូបានម៉ាន បាន 6000 អូ16000ឥឡូវនេះបាន40000បាន40000ច្រើនគីឡូថ្ងៃក្រោយស្មានមកយកតែឡង់ កណា អធិស្ឋាននិយាយលេងទេបងនិយាយលេងឥឡូវជួយសប្បាយចិត្តជួយជូនពោដល់ម្ចាស់ទានគាត់តិចទៅបងជូនពោតិចទៅ ពោខាត់ទៅចែ សូមជូនពរអរគុណដល់ ម្ចាស់ទាន ម្ចាស់ទានដែល បាទផ្ញើទានមកឲ្យ ទានឲ្យសូមឲ្យបានសួរជ័យរក សុខសប្បាយ សុខសប្បាយសូមឲ្យ មានរសជាតិជាតិតិអីទាំងអស់គ្នាបង សូមឲ្យបានសុខសប្បាយយូរតទៅ ក៏សាធុសាធុពោខ្ញុំប្រុសគឹមឡុងលោកក៏បានថវិកាហ្នឹងគាត់សប្បាយចិត្តណាស់បងគាត់សប្បាយចិត្តមែនទែនចម្រើនពោផងដែរលោកបាន40000រៀលហើយគាត់រមកយប់បើសិនជាបាន1គីឡូនោះគឺបាន16000 16000នេះគាត់កាត់កងទៅលើថ្លៃម្ហូបថ្លៃមហាហ្នឹងគឺអត់សល់ទេក្នុងមួយថ្ងៃហ្នឹងអញ្ចឹងរមួយថ្ងៃចិញ្ចឹមមួយថ្ងៃបងអាស្រ័យហេតុនេះសូមយោមម្ចាស់ទានរីករាយអនុមោទនាមេផលកុសលតាមការគួរបងចៃញោមនៅសល់មួយចំនួនទៀតព្រោះអាត្មាភាពនឹងយកទៅចែកជូនដល់ចាស់ជរានិងអ្នកកសបទូលគុំផ្សេងៗទៀតផងដែរបងសូមយោមម្ចាស់ទានរីករាយអនុមោទនាបងបច្ច័យញោមនៅសល់ ពោច្រើនពោនៅសល់20ដុល្លារទៀតបងនៅសល់20ដុល្លារទៀតសូមញោមម្ចាស់ទានរីករាយអនុមោទនាមេផលកុសលតាមការគួរឲ្យគេច្រើនពោផងដែរឥឡូវបើសិនជាញាតិញោមនៅឯនេះសមុទ្រចង់ភាសាកតេះឡង់តេះឡង់ឬខ្មៅខ្មៅតេះឡង់ខ្មៅខ្មៅអីហ្នឹងអាចមកភូមិនេះបានបងអាចមកភូមិនេះហើយតាក់ទងគាត់ទៅអាត្មាអត់ដឹងអត់លឺទេ ដឹងអត់លឺទេគាត់អ្នករយអាត្មាអត់ដឹងទេចង់ចង់សារតាក់ទងគាត់ទៅបងតាក់ទងគាត់ច្រើនពោបច្ច័យញោមសល់ប្រហែលស្មារតីយកទៅចែកញោមផ្សេងផ្សេងទៀតផងដែរបងសូមអនុមោទនា។